វីដេអូញ៉ៃញ៉ៃខ្ញុំជំនួយណាមេនូស្ទើរអឺខ្ញុំមកពីស្ថានីយ៍ទូទួតើទូរបស់អណានាងអានាងដាក់រស់បាទូបែចិត្តតែមើលហើយអណានាងដាក់អីគេក្រុមបាយគុសណែតបស្រួយអូអ្នកស្គាល់ធំចាណាគេហងបាទូនេះមានឡងនេះជីតាមានជ័យស្រីគ្រប់នេះមនីរាំងស្អីទូរបស់នេះខ្ញុំមានឈ្មោះថាដាមានជ័យសេរីមនីរវត្តតើអោមទៅអោមឡើងឡើងបងបងឡើងឡើងឡើងបងមកអូតតែក្បាលទូកអពលាក់ចេញហ្នឹងមានទូកអោមមួយសោះអូខេបលែងខ្សែមកខ្សែអួនបលែងមកហើយចៅចេញទៅអូពេលនេះបលែងទៅណាពាន់ទី1ខ្សែទឹកទី2ហើយកាន់ខ្សែខ្លួនឯងទៅអីអូនញៀមនេះអត់ទៅទៅក្រោយសិនកាយទៅក្រោយសិនអត់ទេទៅក្រោយកាយទៅអឺហេទៀតបានដល់ដៃអំដល់អំទៅមុខអត់ទេអាហាគេអុំតែបញ្ញាគេស្រួលជាងគេមាន sponsor ដែរ